ទូលព្រះមង្គមខ្ញុំព្រះអង្គសូមក្រាបនមស្ការចំពោះប្រជុំ3នៃព្រះត្រៃសរណគុណនៅកំពង់ខ្ពស់ដោយសេចក្តីគោរពសង្ខេបបែបខ្លីស្មើនឹងជីវិតរបស់ខ្ញុំព្រះអង្គសពសពកាលសូមក្រាបនមស្ការចំពោះព្រះអុពជាព្រះទេសចារព្រះធម្មាចារធេរានុធេរៈគ្រប់អង្គដោយសេចក្តីគោរពផងដែរនិងសូមចម្រើនពរចំពោះពុទ្ធមេមគ្គជនជនរួមជាតិខ្មែរយើងទាំងអស់ដោយការស្និទ្ធស្នាលមេត្រីភាព ថ្ងៃនេះខ្ញុំកណាអាត្មាភិក្ខុសូមប្រគេនចែកជូននៅធម្មទានខ្លីដែលមានប្រធានបទដូចតទៅនេះថាការយើងឃើញនៅក្នុងជីវិតសពថ្ងៃនេះបុគ្គលខ្លះហ្នឹងគេក្តៅក្រហាយខឹងក្រោធប្រទូសតបតយជាមួយនឹងជនម្នាក់ដែលគេស្អប់ឬក៏គេមិនចូលចិត្តគេមិនស្រឡាញ់យើងទេណាហើយដល់ពេលគេឈរទៅនិយាយគេទៅ បុគ្គលដែលគេនៅសងំឈ្ងាមហ្នឹងគេមិនឆ្លើយគេមិនតបតហ្នឹងបុគ្គលដែលកំពុងជេហ្នឹងគេសប្បាយចិត្តគេថាណោះឃើញទេអ្នកនងអត់ហ៊ានតបតជាមួយនឹងខ្ញុំទេអ្នកនងចាញ់ខ្ញុំហីខ្ញុំប្រកែកណាខ្ញុំឈ្នះណាប៉ុន្តែសុំទោសឲ្យបើយើងគ្មានបានសិក្សាស្រាវជ្រាវច្បាស់អំពីអវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងហ្នឹងគឺយើងមិនអាចដឹងទេពីព្រោះថាព្រះអង្គទ្រង់សម្ដែងថា គេបន្តិចផ្ដាសាប្រទូសតបតជាមួយនឹងគេប៉ុន្តែគេអត់តបវិញនឹងប្រៀបដូចយើងបាញ់កាមចាស់ខ្យល់ប្រៀបឧបមាដូចយើងឲ្យទឹកតែគេហូបឬគេមិនហូបហ្នឹងវាមកយើងទាំងអស់ហ្នឹងហើយញាតិញោមជាពុទ្ធបរិស័ទយើងត្រូវអត់ពិចារណាមើលយើងឲ្យគេប៉ុន្តែគេមិនយកហ្នឹងវាមកណាមកខ្លួនឯងយើងហ្នឹងឯងណាឃើញយើងជេរគេប៉ុន្តែគេមិនឆ្លើយគេនៅតែឲ្យញោមហ្នឹងគេឲ្យយើងទាំងអស់ហ្នឹងណា នៅក្នុងព្រឿងពុទ្ធកាលព្រះសម្មាសម្ពុទ្ធសម័យនោះព្រះអង្គគង់សមាធិមានព្រះមេណៈហ្នឹងមកទៅនិយាយជេរព្រះអង្គចង់គៀថាជេរព្រះអង្គ500គៀថាសត្វតាពាកដែលមានជួនមានកាប់ជេរព្រះអង្គថាមនុស្សក្បត់មនុស្សដែលទៅចោលប្រព័ន្ធចោលកូនចោលទាំងនគរមនុស្សមិនចេះស្រឡាញ់ប្រព័ន្ធកូនមិនចេះស្រឡាញ់អ្នកមានគុណនឹងអកតញ្ញូចេះដើរគេងវក់វែង ប៉ុន្តែព្រះអង្គគង់សមាធិញឹមហើយដល់ជាហត់ទៅក៏លើកដៃសួរព្រះអង្គថាភន្តេភគវាបបិទ្ធព្រះសមណៈគោដំមានខឹងទេព្រះអង្គថាថាគាត់មានខឹងមានសមាអីហត់តែព្រាមឯងហ្នឹងហើយព្រាមហ្នឹងថាមែនកណាជាអញ្ចឹងទៅព្រះអង្គនៅតែគង់ថ្មឹងញឹមអញ្ចឹងដោយប្រច័នពេញវងអញ្ចឹងគេតោកិតមកហត់តែកណាមែនឃើញទោសរបស់យើងមួយថ្ងន់ពេកសុំទោស วันเตียนตัวโตสมโตพระองค์เต้าเคยทางโดนไอ้นั่งเข้าไว้บัวตามพระองค์สำหรับไปราหันชุบคังโดยพระองค์เต้ายังเคยเนี่ยพระองค์ชนะบุคคลใดกล้าสาหัวคังกระดโดยการมันคังพระองค์ชนะกี้โดยการเมตตาชนะมนุษย์คังโดยการเมตตาแล้วมนุษย์สมัยนั้นชนะมนุษย์คังโดยการตอบวิ่งคังเกวิ่งจีสไดเกวิ่งอันนั้น វាមិនយ៉ាងណាទៅផ្ទុយជាមួយនឹងអាវត្តនៃពុទ្ធសាសនាយនេះយើងឃើញមើលព្រះអង្គទ្រង់សម្ដែងនៅក្នុងប្រគាថាមួយអតាហវេជាទាំងសៃយោការឈ្នះខ្លួនឯងជាការប្រសើរឈ្នះបយកឈ្នះគេបានប្រយោជន៍អ្វីឈ្នះនៅទីនាំមានវិរិយបើឈ្នះខ្លួនឯងនោះទៅប្រល្អជាសពគ្រប់វេលាជីវិតប្រឹមប្រៃណាយើងឃើញទេ ឈ្នះគេគង់តែមានថ្ងៃគឺឈ្នះយើងវិញប៉ុន្តែបើយើងឈ្នះខ្លួនឯងយើងដោយកុសលធម៌កុសលចិត្តមហាកុសលចិត្តមិនអាចនឹងត្រឡប់មកជាចាញ់វិញទេគឺឈ្នះមួយជីវិតណាយើងឈ្នះនៅក្នុងសមរភូមិឬក្នុងកលែងណាក៏ដោយប៉ុន្តែមិនវិសេសយើងឈ្នះខ្លួនឯងយើងទេយើងអត់ធន់បានមេត្តានឹងមេត្តាខន្តីអត់ធន់នឹង เมตตาขันติยกูสัมสะมันเมียนทนังทนาเอาไว้บนติ๊กนั่งบ่ยึงชนะครูนัยยึงนั่งปิดเจ็บสกสกขนมปัจจุบันนั่งระหูประลุกสกนั่งสกนอมตะการทานสัวพองสกตะการนั่งเปียนพองอนาคตการนั่งยึงไอรถล้นจังจะพบบานตลอดตรายมาค้างปูคือประเดี๋ยนบานก็ปลุกขันตินั่งยมนะ ដូច្នេះយើងឈ្នះគេនឹងមានតែគោលដៅរបស់យើងនៅក្នុងជុងបញ្ចប់នេះជីវិតនឹងគឺធ្លាក់អបាយហើយមានរោគមានប្រែកពីព្រោះថាយើងដាំពួយខឹងគឺដាំពួយក្តៅដាំពួយក្តៅក្នុងពេលបច្ចុប្បន្នដល់អនាគតនឹងគេឲ្យយើងទៅកលែងក្តៅហ្នឹងមានរោគហ្នឹងរុនដៅរោគហ្នឹងក្តៅទាំង8រុនដៅរោគមាន4រោគហើយក្នុងរោគទាំង4នោះមានរុនដៅទាំង8
vậy nhảy lát năng vị trở nên thương quân kia từ đó à vị cháy rồi xa sầm đây nên thao đây để cho nên năng sầm đây hùa prai ai bật na phây sầm đây ít nấy đầm lấy thẹ chỗ sầm đây rồi ri bàn đa cầm hô prai ít sầm đó kru pru sầm đây như như vật bò sạt lên tàu than xua bán có pru tại sầm đây năng đây tàu nộp tiền bán có pru tại sầm đây năng đây đây là pra sầm a sầm quật bằng trong sầm đây tha bộc hạ viên ni cứ chia sầm đây để miền khăn có ốp đôi ca năng năng họ ra sầm về cha năng sầm đây để thưa vừa kê cái đau cả hai thưa vừa kê bệnh bạ nhung nhung chặt đau bệnh chỗ kê cái khôi chặt bị bạ chặt ăn ai năng lấy từ thẻ bài từ học này sầm một kiện chun nấu sầm tiền clay cùng cô coach con nhà na cái số meta khăn tay phải này tô hôm nay nông ca sầm đầy thoa đầm bay nhang phần lư này bột ba sắt đầy nẹt viên sạt thiê sạt đáp tê mình men tha chia bịch bịch đang xa rồi co sạt đầy bẩn tô bằng hấp nẹt đang lái na tê số meta chia sạt khăn tay phải này tô số hòa bạc quân nông hòa quân số mạ nụ mô tẹt nè